គិតទៅសម័យមុនស្រួលអត់សូវមានជម្រើសច្រើនដល់ពេលឥឡូវសបោសបាយពេកអត់ដឹងរើសមួយណាទុកមួយណានេះ កុំបារម្ភមើលចាំយើងអង្គុយមើលមួយគ្នា នេះមិនជួយមើលមើលជុំបើកឆាកមកដូចអត់ស្រួលសោះនេះអូធ្វើមកចុះបង កុំបារម្ភទុកឲ្យបងអ្នកសាកម្ដងមើលអូយយនេះធម្មតាដូចមិនធម្មតានេះ បងនេះគ្រូពេទ្យតា តើអ្នកចង់ចំណេញពេលថវិកានិងទទួលបានជម្រើសល្អសម្រាប់កូនអ្នកមែនទេនេះជាផលិតផលល្អសម្បូរដោយធម៌ពល ប្រូតេអ៊ីនជីវជាតិនិងកត្តាភាពស៊ាំសំខាន់សំខាន់ៗដែលធ្វើឲ្យកូនអ្នកធំធាត់និងឆ្លាតវាងវៃ អីទៅអ្នកគ្រូ នោះគឺទឹកដោះម្ដាយ គិតទៅតាំងពីជំនាន់មុនរហូតដល់ឥឡូវទឹកដោះម្ដាយនៅតែល្អជាងគេខ្ញុំហៅយកការបំបើដោះកូនដោយទឹកដោះម្ដាយចុះអ្នកវិញរាល់ជម្រើសសំខាន់សម្រាប់ការចិញ្ចឹមកូនផ្ដើមចេញពីការបំបើដោះកូនដោយទឹកដោះម្ដាយ នាំមកជូនដោយកម្មវិធីជាតិអាហារូបត្ថម្ភនៃក្រសួងសុខាភិបាល។